អូខេសួស្តីទាំងអស់គ្នាសូមស្វាគមន៍មក channel ខ្មែរ design tutorial បាទនៅក្នុង channel នេះដែរខ្ញុំធ្វើការកែប្រែមកពីរៀន design មកដាក់ជា khmer design tutorial យើងនឹងធ្វើការបង្ហាញតេតិនទៅនឹងបទពិសោធន៍មួយចំនួនក៏ដូចជាចំណេះដឹងតេតិននឹងកម្មវិធី design មួយចំនួនមានដូចជាកម្មវិធី Adobe Illustrator កម្មវិធី Adobe Photoshop Corel Draw ខ្ញុំអត់បានដាក់ x ប្រមាណទេគឺវា function របស់វាដូចដូចគ្នាហើយកម្មវិធី InDesign ហើយនិង Snevica បាទហើយនឹងប៉ុន្តែនៅក្នុង channel នេះដែរខ្ញុំគាត់ដាក់ដើម្បីធ្វើការចែកចាយនៅចំណេះដឹងក៏ដូចជាការទុកនៅឯកសារមួយចំនួននៅខាងក្នុងវីដេអូនេះទេអូខេឥឡូវទាំងអស់គ្នាអាច follow page for color painting ក៏បានឬក៏អាចចូលមកកាន់ Facebook YouTube ហើយស្វែងរកពាក្យថាខ្មែរ design វាខ្មែរ design tutorial អូខេនៅចំពោះមួយនៃខ្សែវីដេអូក្នុង playlist ទី1ខ្ញុំនឹងធ្វើការបង្ហាញអំពីការប្រើប្រាស់បាទការប្រើប្រាស់តេតិននឹងកម្មវិធី Illustrator ចាប់ពីជំហានដំបូងរហូតទៅដល់ចំណុចចុងក្រោយបាទ specify នៅចំណុចមួយមួយនៅក្នុងនោះដែរហើយខ្ញុំមានឯកសារយោងឯកសារនេះគឺ copy ចេញពី Realty ទេខ្ញុំធ្វើជាមេតិកាឲ្យទាំងអស់គ្នាមើលគឺនេះគឺមានតេតិនចាប់ពីមេរៀនទី1ចាប់ពីសេចក្តីផ្ដើមនៃការប្រើប្រាស់កម្មវិធី Illustrator មិនថា CS5 ឬក៏ CC ឬក៏ CS6 ឯងដូចតែគ្នាណារហូតដល់ចំនួនទាំងអស់វាមាន14មេរៀនហើយ14មេរៀនហ្នឹងគឺនៅក្នុងមួយមួយមេរៀនហ្នឹងគឺមាន function តូចតូចបាទនៅក្នុងនោះដែរមានខ្លះមាន5 6ចំណុចបាទបើសិនជាទាំងអស់គ្នាតាមដានទាំងអស់ទាំងអស់គ្នានឹងអាចទទួលបានចំណេះបាទតើទៅនឹងការប្រើប្រាស់កម្មវិធី Illustrator អូខេណាវាមានឥឡូវឧទាហរណ៍ថាចំណុចទី1បាទនៅ link ខាងក្រោមទាំងអស់គ្នាអាចចូលទៅកាន់មើលមេរៀនទី1បាទខ្ញុំនឹងដាក់ភ្ជាប់ដោយសារវីដេអូនេះគ្រាន់តែជាការណែនាំនឹងការ introduce តទៅនឹងមេរៀននេះទេគឺមេរៀនទី1តទៅនឹងការចាប់ផ្ដើម Illustrator CS5 មានន័យថាភាសាអង់គ្លេសគេហៅថា getting start with Illustrator CS5 ចំណុចទី1គឺយើងមាន8ចំណុចចំណុចទី1គឺយើងនឹងសិក្សាអំពីរបៀបបើកកម្មវិធី Adobe Illustrator នេះសម្រាប់អ្នកដែល beginner ចាប់ផ្ដើមដំបូងឬក៏ Adobe Illustrator មាន starting up គេ Illustrator ចំណុចទី2គឺនៅខ្សែវីដេអូឃ្លីបទី2នៅក្នុងចម្ពោះមេរៀនទី1នេះដែរគឺយើងនឹងរៀនអំពីរបៀបបង្កើតក្រដាសកិច្ចការនៅក្នុងមួយឃ្លីបរបស់វាហ្មងទី3គឺយើងនឹងស្វែងយល់ពីផ្ទៃមុខឬក៏ហៅថា interface របស់ ផ្ទៃមុខរបស់ Illustrator understanding Illustrator screen ណាហើយរបៀបរក្សាទុកនៅឯកសារដែលយើងបានបើកបិទបើសិនជាយើងធ្លាប់ប្រើប្រាស់ឬក៏ប្រើប្រាស់កម្មវិធី Word Excel ឬក៏កម្មវិធីផ្សេងៗទៀតនោះគឺការរក្សាទុកគឺដូចតែគ្នាគ្រាន់តែកម្មវិធី Atlas នឹងមាន function extension របស់វាខាងក្រោយហ្នឹងគឺ AI ចំណុចទី5គឺយើងនឹងរៀនអំពីរបៀបបើកយក file មកវិញទី6ផងដែរនៅក្នុងមេរៀនទី1ហ្នឹងតដែរចំណុចទី6គឺយើងនឹងរៀនអំពីរបៀបគេបើក file គំរូដែលមានស្រាប់ឬក៏ការគេថា file class file vector ដែលយើង download មកស្រាប់នោះគឺយើងមកបង្កើតមកឬក៏ creating a new template from template អញ្ចឹងនៅក្នុង Illustrator គឺវាមាន template របស់វាស្រាប់សម្រាប់បងប្អូនជួយគ្រឹះ
ចំណុចទី7គឺទាំងអស់គ្នានឹងធ្វើការស្វែងយល់តទៅនឹងការបិទ document មានន័យថាបិទឯកសារដាក់កិច្ចការដែលយើងបានបើកទៅមកប្រើប្រាស់ចំណុចទី8គឺនៅក្នុងមេរៀនទី1គឺជាចំណុចបញ្ចប់នៅក្នុង content នេះគឺតទៅនឹងរបៀបចាក់ចេញពីកម្មវិធី Illustrator ឬក៏ Edit ឬក៏ស្មាននិយាយថាឲ្យស្រួលទៅគឺបិទកម្មវិធីតែម្ដងអូខេអញ្ចឹងតោះយើងចូលទៅកាន់វីដេអូសូមស្វែងរក link នៅខាងក្រោម description ដើម្បីមើលវីដេអូបន្តទៀតតទៅនឹងការចាប់ផ្ដើមអរគុណច្រើនសម្រាប់ការទស្សនាខ្សែវីដេអូនៃការធ្វើបទបង្ហាញដំបូងបាទសូមជម្រាបលា Don't forget like and subscribe to my channel or leave the comment if youគឺថាអ្វីដែលសម្រាប់ក្នុងការបញ្ចេញមតិក្នុងការកែលម្អអរគុណបាទសូមជម្រាបលាបាយបាយ